ិមិត្តទ្រូទាំងសិកជនជួបគ្នាជាបន្តទៀតនៅក្នុងវគ្គទី2តកតងទៅនឹងការរំលោភទំនុកចិត្តលុយជាង20,000ដុល្លារពីសំណាក់លោកស្នងការរឿងម្នាក់នៅខេត្តបន្ទាយមានជ័យបាទឋានៈជាឧត្តមស្នេហ៍ត្រីផ្កាយ1បាទនេះគឺរូបភាពម្ចាស់បំណុលមកដាក់ពាក្យប្តឹងនៅអង្គភាពប្រចាំអង្គភាពពុកលួយបាទដាក់មួយទៀតមកអាគារទីការដ្ឋានក្រសួងមហាផ្ទៃទៀតមកដឹងគ្នាកាន់តែខ្លាំងចា៎បាទមិនបញ្ញូហ្នឹងណាព្រោះដោយសារតែរឿងហ្នឹងគឺវាអត់មានអីចម្លែកក្រៅពីរដ្ឋការរកក្របខណ្ឌទីបាទហើយនៅក្នុងក្រុមសារគឺបានសរសេរថារដ្ឋការរកក្របខណ្ឌនឹងខ្ចីលុយជាបន្តបន្ទាប់4,000 3,000 លោតដល់គ្រប់20,000ដុល្លារមែនមកអគារទីការដ្ឋានក្រសួងមហាផ្ទៃមែនអញ្ចឹងរឿងនេះគឺវាកើតឡើងញឹកញយដែរក្រោយពេលបុគ្គលមួយចំនួនតែងតែយកទួនាទីរបស់ខ្លួនទៅរត់ការទៅគេហៅថាធ្វើកិច្ចការងារអាហ្នឹងបាត់រំលោភអំណាចចា៎នេះឈ្មោះសម្បត្តិកសលនេះចូលក្រសួងមហាផ្ទៃជាអគ្គនាយកដ្ឋានហើយមានឯកការកោះរបស់អាយកាអមស្លានដំបូងខេត្តទីមជ្ឈមណ្ឌលក្របគ្រប់រឿងទាំងគ្រប់អបសិនហ្នឹងចា៎បាទមានតុលាការមានអគារទីការដ្ឋានមានអង្គភាពប្រចាំភូមិពលរួយមានលុយដែលបាញ់តាមរយៈធនាគារ3000បកែកមិនរួច3000បាទហើយរួចទេអញ្ចឹងបើយោងតាមពាក្យបណ្ដឹងរបស់ត្រីប្រាថ្នាភេទប្រុសអាយុ31ឆ្នាំត្រូវជាប្តីឈ្មោះចិនស្រីដាអាយុ30ឆ្នាំត្រូវជាប្រពន្ធដែលរស់នៅភូមិសាលាកន្សែងសង្កាត់ស្វាយដង្គុំក្រុងនឹងខេត្តសៀមរាបបានប្តឹងឈ្មោះសម្បត្តិកសលភេទប្រុសអាយុ38ឆ្នាំជុំ38ឆ្នាំបណ្ដឋានៈគាត់ឬឧត្តមសេនីយ៍ផ្កាយ1បាទមានឋានៈជាឧត្តមសេនីយ៍ត្រីនិងមានទួនាទីជាស្នងការរឿងនគរបាលខេត្តបន្ទាយមានជ័យនិងប្រពន្ធឈ្មោះវ៉ាងភិរមអាយុ30ឆ្នាំរស់នៅភូមិព្រែករពើឃុំរស័យក្រោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបានប្រព្រឹត្តអំពើពុករលួយនឹងរំលោភទំនុកចិត្តតាក់ទងនឹងលុយជាង20,000ដុល្លារតាមរយៈនៃការខ្ចីបុលជាបន្តបន្ទាប់មាន3,000 4,000 និងរហូតដល់គ្រប់ជាង20,000ដុល្លារនោះបោកប្រាស់ទិញឈ្មោះមន្ត្រីនគរបាលជាតិបាទមានបុណ្យស័ក្តិទទួលបានប្រាក់ខែហើយមានអំណាចជាកងកម្លាំងបាទប្រើប្រាស់លុយជាង20,000ដុល្លារដើម្បីទិញក្របខណ្ឌចា៎បាទក្រោយទទួលបានភាពអយុត្តិធម៌ដែលឧត្តមសេនីយ៍ត្រីសម្បត្តិកសលស្នងការរឿងនគរបាលខេត្តបន្ទាយមានជ័យនិងប្រពន្ធឈ្មោះវ៉ាងភិរមបានខ្ចីនិងបោកប្រាស់លុយជាង20,000ដុល្លារមិនសងហើយទាំងញុះឲ្យទៅប្តឹងទើបសម្រាប់ចិត្តប្តឹងទៅអង្គភាពប្រចាំពេលលុយមែនបេឌឺជោគជ័យធំដែរគាត់ញុះទៅប្តឹងឲ្យប្តឹងទៅប្តឹងទៅទៅប្តឹងណាប្តឹងទៅអាធម្មតាជួនរងគ្រោះមិនសូវដឹងអីដែរឲ្យមានតែអ្នកណែនាំប្រាប់ខ្លះទៅឥឡូវដាក់វាប្តឹងមកប្តឹងទី1មកអង្គភាពប្រចាំភូមិពលួយប្តឹងទី2មកអัยការអមស្លានដំបងខេត្តបន្ទាយមានជ័យប្តឹងទី3មកអគារទីការដ្ឋានក្រសួងមហាផ្ទៃមែនចូលមែនឥឡូវលបើកបដោយហើយព័ត៌មានដែលបានមកគឺយើងខ្ញុំត្រូវទៅផ្សាយបាទអត់មានទៅលាក់បាំងអីណាទេព្រោះរឿងគឺរឿងពលួយឧត្តមសេនីយ៍ត្រីរ៉ែមវិរៈស្នងការរងនគរបាលខេត្តបន្ទាយមានជ័យនឹងជាអ្នកនាំពាក្យបានប្រាប់តាមទូរស័ព្ទនៅល្ងាចថ្ងៃម្សិលមិញថាស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានទទួលបណ្ដឹងពីដើមបណ្ដឹងដែលមានប្តីដែលមានប្តឹងដែលបានប្តឹងឈ្មោះសម្បត្តិកសលជាមន្ត្រីនគរបាលនៅក្នុងខេត្តពិតប្រាកដមែននិងប្រពន្ធឈ្មោះវ៉ាងភិរមដែលបានចោទថាខ្ចីលុយនិងបោកប្រាស់បានរឿងសំមុំរឿងបញ្ជូនទៅក្រសួងរាជរដ្ឋហើយបានឲ្យគេបញ្ជូនរឿងមកមហាផ្ទៃមកអគារទីការដ្ឋានជាកិច្ចការងារហ្នឹងទុកឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃជាអ្នកសម្រេចពួរដឹងថាពាក់ព័ន្ធទៅនឹងការរត់កកខណ្ឌហ្នឹងគឺដូចជាមិនសូវស្រួលទេបាទបាទទំថ្មីថ្មោងទំអស់អលេសស័កទៅច្រើនណាស់ពីឧត្តមសេនីយ៍ចាប់ពីឧត្តមសេនីយ៍មកចូលមកពលបាលត្រីលឿនណាស់ដោយសារតែឧត្តមរដ្ឋមន្ត្រីលោកធ្វើសង្គតិភាពបុគ្គលដែលធ្វើល្មើសនឹងទូនីតិនិងអំណាចរបស់ខ្លួនត្រូវតែបាទគិតថាមិនទុកទេអានឹងបើតាមប្រសាសន៍របស់លោកលោកថាមិនទុកទេដោយសារតែវាធ្វើឲ្យប៉ះពាល់ទៅដល់គេទៅយុះកងកម្លាំងគោបាជាតិចា៎ខ្លួនយើងទៅបកគលតែមួយរូបបាទទៅរត់ការក្របខណ្ឌនេះក្របខណ្ឌនោះធ្វើឲ្យប៉ះពាល់ទៅដល់គេទៅយុះកងកម្លាំងគោបាជាតិ
ដែលស្អាតស្អំខិតខំប្រឹងប្រែងនៃការធ្វើរបស់មន្ត្រីនគរបាលជាតិទូទាំងប្រទេសដែលមានមន្ត្រីនគរបាលជាតិជាង 100,000 នាក់នេះបាទអញ្ចឹងយើងតែម្នាក់អានឹងគឺត្រូវតែវះកាត់អានឹងជាគោលការណ៍របស់រដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃគឺអត់ទុកទេបើសិនជារកឃើញថាមានល្មើសនៅក្នុងអង្គភាពឬក៏ល្មើសវិន័យកងកម្លាំងនគរបាលជាតិមែនបាទអញ្ចឹងយ៉ាងណាមិញគឺពាក្យបណ្ដឹងគឺបានដាក់ចូលមកក្រសួងមហាផ្ទៃអគារទីការដ្ឋានក្រសួងមហាផ្ទៃទី1ទី2គឺអង្គភាពឆាំងពើពុកលួយទី3នៅអាយកាអញ្ចឹងយើងខ្ញុំនៅរោងចាំតាមដានមើលថាតើវាសនាលោកផ្កាយមួយស្នងការរោងនឹងទៅជាយ៉ាងណាអរគុណបាទសូមអនុញ្ញាតជូនប៉ុណ្ណឹងតាក់ទងទៅនឹងការប្តឹងលោកសម្បត្តិកសោស្នងការរោងខេត្តបន្ទាយមានជ័យចា៎អរគុណច្រើនបន្តទៅរឿងដាច់ដលែកនៅខាងខេត្តកំពង់ឆ្នាំងពាក់ព័ន្ធជាមួយនឹងបញ្ហារបស់បងប្អូនប្រជាពលរដ្ឋជាអ្នកដែលគាត់ដើរហាត់ប្រាណណាតាមសួនចានៅខាងកំពង់ឆ្នាំងហើយគាត់ក៏មានបញ្ហាចាជាមួយនឹងក្រុមដែលគាត់ជាអាជីវករដាក់កង់ក្មេងសម្រាប់ជីលេងលោកបត្រាកង់អគុយនោះណាចាកង់អគុយជីលេងនោះទៅអញ្ចឹងក្មេងៗពុកម្ដាយដល់ទៅតែឃើញអញ្ចឹងចេះតែចង់ឲ្យក្មេងមកជីលេងដើម្បីវាលំហែអារម្មណ៍របស់វាទៅចាហើយដល់ពេលឲ្យគ្នាអាយុត្រឹមតែ5ឆ្នាំនេះអូយអាកង់ហ្នឹងមិនមិនស្រួលជីះទេណាលោកត្រាចាអញ្ចឹងទៅពេលជីះលេងអញ្ចឹងទៅជីះទៅក៏ទៅបុកមួយមីងគាត់អ្នកដើរហាត់ប្រានឆ្លោះជើងនេះដើរហាត់ប្រានក៏ដួលទៅមានណាបាក់ធ្មេញផងអាជើងទៅក៏ត្រូវរបួសទៀតចាហ្នឹងឆ្លោះណាចាអញ្ចឹងក៏គាត់ស្នើទៅដល់មន្ត្រីក៏ដូចជាអញ្ញាធិរចានៅក្នុងខេត្តកំពង់ឆ្នាំងសូមឲ្យពួកគាត់គិតលើអ្នកដែលគាត់បើកអាជីវកម្មម៉ូតូអាគុយនេះចាថាតើគួរបើកនៅក្នុងតាមសួនហ្នឹងមានប្រមាណទីតាំងឬក៏គាត់ត្រូវទុកទីតាំងណាដើម្បីឲ្យពួកគាត់អ្នកដាក់ហាត់ប្រាណនេះចាគេមានកន្លែងរបស់គេចឹងទៅដាច់ចឹងមិនត្រូវចាញែកឲ្យដាច់ចឹងទៅចាហើយក្នុងនោះចាក៏មានការលើកឡើងពីខាងមន្ត្រីជំនាញដែរចាអញ្ចឹងឥឡូវខ្ញុំចូលខ្លឹមសារតែម្ដងនៅថ្ងៃម្សិលមិញនេះចាពលរដ្ឋខេត្តកំពង់ឆ្នាំងជាពិសេសអ្នកដាក់ហាត់ប្រានលោកបានបញ្ជាក់ថាអាជីវកម្មម៉ូតូកង់អាគុយនៅសួនសម្ដេចជីវាវៀងគង់សំអល់ស្ថិតនៅក្នុងភូមិម៉ងបារាំងសង្កាត់ផ្អែកក្រុងកំពង់ឆ្នាំងគឺយកទីសាធារណៈរបស់រដ្ឋធ្វើអាជីវកម្មបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនរបស់បុគ្គលតែប៉ុណ្ណោះពុំមានផលចំណេញជូនទៅដល់រដ្ឋទេហើយការបញ្ចេញទស្សនៈដូចនេះបន្ទាប់ពីទីតាំងខាងលើបានបង្កភាពរញ៉េរញ៉ៃនិងធ្លាប់មានផ្ទុះអំពើហិង្សារវាងអ្នករកស៊ីមុខរបរដូចគ្នានៅពេលកន្លងមកជាក់ស្ដែងនៅថ្ងៃម្សិលមិញល្ងាចទៅហើយនៅចំណុចសួនខាងលើមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូអាគុយសម្រាប់ក្មេងជិះលេងបុកជាមួយនឹងអ្នកហាត់ប្រាណម្នាក់ទទួលរងរបួសជាដំណំចា៎ហើយប្រពន្ធពីបរដ្ឋបានឯកដឹងថាជនរងគ្រោះមានឈ្មោះថាសៀងចន្ទាអភិជនស្រីអាយុ57ឆ្នាំរស់នៅភូមិឃុំខាងលើចារបួសដៃដួលទៅគាត់បាក់ធ្មេញដែលបង្កឡើងដោយក្មេងស្រីឈ្មោះថាមិនរត់ចា5ឆ្នាំទេចារស់នៅភូមិត្រាត្បូងឃុំស្រែថ្មីសុខលាភាខេត្តកំពង់ឆ្នាំងជិះម៉ូតូអាគុយសម្រាប់ជិះកំសាន្តនៅលើសួននោះប្រពន្ធដដែលបានបន្តថានៅទីតាំងនោះមានអាជីវកម្មកង់ម៉ូតូចាកង់អាគុយនឹងចំនួនប្រហែលជាជាង10កន្លែងជាយកទីតាំងសួនសាធារណៈរបស់រដ្ឋធ្វើអាជីវកម្មដូចនេះគឺមានការបង់លុយកាក់ក្នុងមួយកន្លែងចាប់ពី200,000រៀលផងដែរហើយតើតិននឹងបញ្ហាខាងលើនេះអាជ្ញាធរក្រុងចាធ្លាប់បានបញ្ជាក់ថាម៉ូតូអគុយគឺជាការរៀបចាចំមានន័យថាគាត់រៀបចំទីតាំងច្បាស់លាស់ចាតែឲ្យអ្នកដែលគាត់ជាអាជីវករអាជីវប្រកបរបរហ្នឹងចាដើម្បីតាក់ទាញភ្ញៀវទេសចរផងព្រោះថាបើសិនជាសួនកំសាន្តអត់មានបែបតាក់ទាញក្មេងៗក៏វាពិបាកដែរចាគឺមានទៅស្មើគ្នាมันអាចទៅបិទអាជីវកម្មគ្នាទេបើមើលពីនិតជាក់ស្ដែងមែនទែនទៅយើងគ្រាន់តែចែកឲ្យដាច់អាប្លុកណាក្មេងមួយឬក៏បងបងដែលអាចរកទទួលទានបាននៅកន្លែងយើងកង់អាគុយហ្នឹងយើងមិនអាចជិះទៅពីទៅពីដីធ្វើឲ្យប៉ះពាលទៅដល់គេហៅថាសុខភាពឬក៏សុខភាពនៃការហាត់ប្រាណរបស់បងប្អូនជីវរដ្ឋនៅក្នុងមូលដ្ឋានទេហើយមួយវិញទៀតយើងក៏ត្រូវចែកនឹងយល់ពីគេហៅថាការទទួលខុសត្រូវដែរបើយើងបង្កគ្រោះថ្នាក់ដល់គេយើងជាម្ចាស់កអគុយនឹងក៏ត្រូវសងទៅលើថ្លៃខាត់បងដល់ជួនរងគ្រោះដែរយើងមិនអាចយករួចខ្លួនបកកាច់ថាអេបងឯងដើរអត់មើលក្មេងជីវិតបុកចឹងអត់ទេបើយើងបើកជីវកម្មធ្វើប៉ះពាល់ទៅដល់គេ
បើយើងចង់សោកទាំងអស់គ្នាឥឡូវញែកឲ្យដាច់ក្លែងគ្នាទៅបាទផ្សែងគ្នាទៅក្មួយៗជិះក្នុងកម្រិតណាត្រង់តំបន់ណាកុំឲ្យជិះទៅពីទឹកទៅពីដីយើងវាធ្វើឲ្យប៉ះពាល់ទៅដល់សម្ដាប់ធ្នាប់ដែរបាទនិយាយទៅគឺមិនមែនកាន់ជើងខាងណាទេយើងម្នាក់ៗគឺសុទ្ធសឹងតែចង់បានគេហៅថាផលប្រយោជន៍រៀងរៀងខ្លួនក៏ប៉ុន្តែកុំឲ្យធ្វើវាលើសបាត់ប្រយោជន៍សាធារណៈកាលណាបាត់ប្រយោជន៍សាធារណៈអាហ្នឹងគឺគេមិនទុកទេហើយគេមិនអនុញ្ញាតឲ្យយើងប្រកបអាជីវកម្មតទៅទៀតដែរអញ្ចឹងករណីនេះគឺសម្របសម្រួលគ្នាឲ្យបានក្នុងក្របខ័ណ្ឌណាអាហ្នឹងវាអាស្រ័យទៅលើអាជ្ញាធរជាមួយនឹងម្ចាស់កងអាគុយព្រមទាំងជនរងគ្រោះតែសុំលើក្រោយយើងដាក់តែដូចជាលបងគេដាក់ថាខ្សែតាដាក់ខ្សែដល់អីតាយើងចែកដាច់កុំឲ្យមានការប៉ះពៀទៅដល់អ្នកហាត់ប្រាននៅលើសួនច្បារអញ្ចឹងក៏មិនអាចទៅដេញគ្នាចេញដែរព្រោះការរកទទួលទានវាមិនជាខុសឆ្គងអីទេគ្រាន់តែដាក់កង់អាគុយនៅទីសាធារណៈហើយដាក់លើសួនច្បារហ្នឹងក៏ដើម្បីជាការតេទៀងក្មេងៗទៅលេងកំសាន្តដែរសួនច្បារគឺមិនមែនតែយើងហាត់ប្រានតែឯងទេគឺមានគេគ្រប់គ្នាដែរបាទមានក្មួយក្មេងៗទៅនេះសិក្សាជាងអាចទៅលេងរត់លេងឬក៏ជិះកង់អាគុយវាអត់ខុសអីទេខុសតែម្យ៉ាងគឺវាប៉ះពាល់ទៅដល់គេអាហ្នឹងគឺយើងត្រូវរកចំណុចណាមួយសមស្របមួយគ្នាអាហ្នឹងទូកអាញាធោចំណុចចាត់ចែងចុះគាត់ថាបើខ្ញុំទៅតាមមាត់ទន្លេនៅខាងតាខ្មៅចាឬក៏កោះនរាលោកបត្រាគឺមានគ្រប់ទីតាំងហ្នឹងចាមានគ្រប់ទីតាំងហើយទីតាំងមួយមួយគឺពួកគាត់ស្ទើរពាត់ខ្សែជុំវិញខ្សែគេដាក់ខ្សែចាខ្សែជុំវិញដើម្បីកុំឲ្យក្មេងវាបើកទៅវាហួសណាព្រោះថាអាម៉ូតូអាគុយហ្នឹងក៏វារៀងពិបាកដែរចាអញ្ចឹងក្មេងៗបើសិនជារៀងមួហ្គែឬក៏ជន់ខ្លាំងទៅគឺវាទៅជ្រុលទៅហើយចាប៉ុន្តែកន្លែងខ្លះគាត់មានអាណាព្យាបាលជិះជាមួយចាហើយកន្លែងខ្លះគឺមានអ្នកដែលគាត់ចាំមើលខុសត្រូវហ្នឹងច្រើនអ្នកដែរចាហើយមួយទៀតគឺត្រូវតែដាក់ខ្សែព័ទ្ធជុំវិញចាដើម្បីកុំឲ្យពួកគាត់ជិះចេញទៅខាងក្រៅផ្សេងអញ្ចឹងណាប៉ុន្តែបើនៅខាងកំពង់ឆ្នាំងនេះមានច្រើនទីតាំងដែរដូចឡើងដល់10ទីតាំងលោកបត្រា10ចា10ទីតាំងគាត់តែដាក់កង់អាគុយចាប៉ុន្តែកន្លែងខ្លះក៏មានមិនទៅហ្នឹងហើយចាមិនមែនទៅអាកង់អាគុយបែបរបៀបធំធំឯក្មេងៗទូទូជិះលេងធំឡើងវត្តតិចតិចហ្នឹងបាទក្មេងៗជិះលេងវាមិនខុសឆ្គងអីទេគ្រាន់ថាយើងសម្របសម្រួលគ្នាទៅទី1ទី2គឺអាញាធូនណែនាំបន្ថែមទី3យើងម្ចាស់កង់អាគុយហ្នឹងក៏យើងត្រូវមានអាតំបន់ខ្សែដាក់ខណ្ឌឲ្យត្រឹមត្រូវកុំឲ្យយើងអាសាមើលក្មេងៗកុំឲ្យជិះឆ្លងខ្សែអាកណាតឆ្លងខ្សែទេយើងអាចមើលប៉ះពៀជាមួយឡានឬក៏ផ្លូវអញ្ចឹងយើងមើលអត់ឃើញហានិភ័យអញ្ចឹងយើងត្រូវប្រយ័ត្នទាំងអស់គ្នាដែរអរគុណអរគុណច្រើនលោកអ្នកឥឡូវវគ្គនេះយើងខ្ញុំទាំងពីរអ្នកសុំសម្រាប់សិនជួបគ្នានៅវគ្គក្រោយជាបន្តទៀត